ដូច្នេះវាងាយណាស់ នៅពេលដែលខ្លួនចេញបញ្ជាមកបិទជាឯកតោភាគី គ្រាន់តែដកអាបទបញ្ជានឹងវិញទៅ វាជាប់បាត់ទៅហើយ គ្មានចាំបាច់ត្រូវការចរចាអន្ទង់វែងឆ្នាំងវែងទេ អន្ទង់វែងឆ្នាំងវែងទេណា។ ដូច្នេះកម្ពុជាមិនយកកិត្តិយសរបស់ខ្លួនទៅលោកឡំជាមួយនឹងអាកាអារឿងបញ្ហាកំហុសរបស់អ្នកដទៃ។ អ្នកឯងចង គឺអ្នកឯងត្រូវស្រាយ តែត្រូវស្រាយ។ កម្ពុជាគ្មានចំណែកដើម្បីទៅជួយស្រាយរឿងនេះទេណា ហើយកម្ពុជានឹងបន្តធ្វើបានធ្វើរួចហើយ ដោយសារតែហើយអ្នកឯងចង្អុលថាកម្ពុជាផន់ច្រឡំ កម្ពុជាអត់បានផន់ច្រឡំទេ។ អ្នកឯងប្រមានមកដល់កម្ពុជាថានឹងកាត់ភ្លើង ក្នុងពេលដែលយើងអត់បានប្រើភ្លើងថៃ ប្រមានកាត់អ៊ីនធឺណិត យើងក៏ចេះគិតគូរអំពីអ្វីដែលហៅថាម្ចាស់ការរបស់ខ្លួនដែរ។ ដូច្នេះអ្នកលក់អ៊ីនធឺណិត ប្រើអ៊ីនធឺណិត ក៏ត្រូវបាត់បង់ប្រាក់ចំណូលដែលធ្លាប់បានមកពីអ៊ីនធឺណិត។